បាទសួស្ដីបងប្អូនអរគ្នានេះអឺ Axor Handmade បាទយើងបង្ហាញ style មួយទៀតគឺ style ពស់បាទអានេះវាយីទៅមើលទៅរៀងដូចពស់អញ្ចឹងបាទមានទាំងចង្កូតមេទៀតមកហើយផ្នែកវាបាទផងខាងបាទផ្នែកពណ៌ក្រហមយីទៅ graphic វាគឺពស់ហ្មងហើយបាទសម្រាប់មុខ Axor ហ្នឹងបាទគុណភាពវាសង្កថាលេខ1ណាបាទល្អមែនតើបាទទាំងជាប់ទាំងប៉ុងទាំងកញ្ចក់វាចង់ចូលលេខបេះហ្មងណាបាទហើយតម្លៃវាសមរម្យទៀតសម្រាប់មួយ Axor ហ្នឹងបាទវាមួយស៊ីន2ឥណ្ឌាហ្មងណាបាទហើយ quality វាល្អមាន standard 12បាទ ECE និង DOT បាទ standard ដែលប្រើនៅអឺរ៉ុបនិងអាមេរិកបាទគេទទួលស្គាល់ណាហើយសម្រាប់ style ពស់ហ្នឹង graphic វាមាន3ពណ៌បាទពស់ Q នេះបាយប្រឡងបាទវាមានពស់ Q ពស់ Q មួយទៀតបាយក្រើមអត់តបានអត់បានបង្ហាញទេបាទហើយអានេះបែបខ្មៅហើយនឹងមួយទៀតនេះពណ៌ត្រួតចេកខ្ចីបាទអញ្ចឹងមាន3ជម្រើសសម្រាប់ស្ដាយពោះហ្នឹងសពណ៌លិចលិចស្អាតមែនតើបាទហើយសម្រាប់មុខហ្នឹងគឺមានវ៉ែនតាដល់តែ2ជាន់ទៀតបាទវាមានប៊ូតុងសម្រាប់ចុចវ៉ែនតាហ្នឹងលើកឡើងលើណានៅជាហៀងខាងក្នុងវារៃបានបាទការពារពន្លឺបាទខាងក្រៅវាការពារខ្យល់ការពារដីបាទយើងនេះមានមួយតង់បិទបើកបន្តខាងក្នុងបាទហើយ spoiler វាកាំងពណ៌ខ្មៅហើយសម្រាប់ប៉ុងវាគឺអែមតែនបាទក្រាស់ល្មមហើយវាប៉ុងវាគឺក៏ប្រភេទល្អទៀតបាទវាស្រូបញើសហើយវាប្រភេទ anti battery អត់ងាយកាយ battery ទេហើយអត់មានធុងអត់ងាយធុងក្លិនទៀតហើយអូខេវាបាទបងប្អូនអាចជិះមើលនៅហាងបានបាទថ្លៃសមរម្យមានប្រូម៉ូសិនជូនទៀតបាទហើយសម្រាប់Axor model epic ហ្នឹងគឺមិនមែនមានតែ graphic ពស់ហ្នឹងទេគឺវាមានច្រើនមែនតើការ design វាបាទនេះសម mode ពួកស្រី epic បាទបងប្អូនអាចមានជម្រើសច្រើនមែនបាទខ្មៅសុទ្ធក៏មានដែរបាទ epic បាទអានោះប្រភេទវាជួចចេះខ្ចីបែបឆ្នាំបាទនេះអានេះ vivid color គាត់អានេះក៏ limited edition ដែរណាបាទថ្លៃវាបាទដូចគ្នានេះសិតមានជម្រើសទាំងអស់ស្អាតមែនតើសម្រាប់អីពូសេរីពេជ្រហ្នឹងបាទបងប្អូនអាចជួយមើលនៅហាងខ្មិចបាទអរគុណច្រើនណា